สวัสดีบ่าวๆทุกคนนี่ให้นี่ปุ๊กខ្ញុំមកថ្មីទៀតហើយបងប្អូនគឺមិនញ៉ាំបុកលហុងប៉ាតេជាងមិនហើយនឹងក្តាមស្រែបងប្អូនតំណងខ្លាំងមែនទែនហើយនឹងផាត់ក្រុមមកទៀតហើយបងប្អូនតោះញ៉ាំទាំងអស់គ្នា Cảm sẵn sàng bọn Ông ôn nó tự xiên cái khắp đó.
Yang mana yang Morty, bye.
ចាបងប្អូនទាំងអស់គ្នាឥឡូវនេះពួកខ្ញុំញ៉ាំរួចរាល់ហើយបងប្អូនទាំងអស់គ្នាអូចង់រត់ឲ្យឆ្ងាញ់ខ្លាំងណាស់បងប្អូនអើយឆ្ងាញ់ខ្លាំងមែនទែនហ្មងណាចឹងអរគុណចាសម្រាប់ការតាមដានទស្សនាវីដេអូខ្ញុំតាំងពីដើមរហូតដល់ចប់ពីជាមួយវីដេអូក្រោយទៀតណាបាយបាយ